ក្រមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្រុងដាក់សំណើសុំជាលើកទី1ដើម្បីស្នើសុំឲ្យចៅក្រមស៊ើបសួរអនុញ្ញាតឲ្យលោកកឹមសុខាបាននៅក្រៅឃុំបណ្ដោះអាសន្នសំណើសុំនៅក្រៅឃុំនេះធ្វើឡើងក្រោយពេលចៅក្រមស៊ើបសួរបានបដិសេធសំណើសុំបដូរពន្ធនាគារឃុំឃាំងលោកកឹមសុខាពីត្រពាំង ផ្លុងក្នុងខេត្តត្បូងឃ្មុំជិតព្រំដែនវៀតណាមមកនៅមន្ទីរឃុំឃាំងនគរបាលក្រុងភ្នំពេញពេជីឬពន្ធនាគារព្រៃសរលោកមេធាវីសំសុគង្គមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រាប់ថាលោកបានព្រៀងសំណើសុំដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នរួចរាល់អស់ហើយហើយលោកនឹងដាក់សំណើនេះសុំជូនចៅក្រមស៊ើបសួរនៅក្នុងសប្តាហ៍នេះ